សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺត្រៀមធ្វើនៅមុខម្ហូបមួយទៀតដែលងាយស្រួលសម្រាប់គ្រួសារគឺសម្លស្ពៃក្តោបនិងសាច់ជ្រូកចាសម្រាប់ថ្ងៃនេះគឺអត់បានធ្វើពីដើមជូនមើលទេប៉ុន្តែបរិយាជូនបន្តិចបន្តិចគឺថាសម្រាប់សាច់ជ្រូកនេះគឺយើងយកប្រភេទសាច់បីជាន់មកចិញ្ច្រាំហើយគ្រឿងផ្សំមានដូចជាម្រេចខ្ទឹមសចាម្រេចខ្ទឹមសហើយនឹងស្លឹកខ្ទឹមបើសិនជាលោកលោកស្រីចូលចិត្តដូចជាផ្សិតរជាកណ្ដុលឬក៏មីសួរក៏អាចដាក់លាយចូលបានដែរប៉ុន្តែសម្រាប់នាងខ្ញុំគឺខ្ញុំអត់លាយទេចាហើយអញ្ចឹងនៅពេលដែលយើងផ្សំគ្រឿងហើយគឺធ្វើការច្របាច់ឬក៏បុកឲ្យចូលគ្នាទៅរសជាតិប្រៃផ្អែមល្មមយើងយកស្ពៃក្តោបដែលមានទំហំធំល្មមមកគឺកាត់ចាកាត់ខាងលើកាត់ខាងក្រោមហើយថាកាត់ក្បាលនិងកន្ទុយកន្ទុយហ្នឹងគឺយើងឆ្វៀលសាច់ដីខាងក្នុងចេញដើម្បីញាត់សាច់ជ្រូកចូលអញ្ចឹងវិធីហ្នឹងគឺងាយទេហើយបន្ទាប់មកគឺធ្វើការដាំទឹកចាឥឡូវទឹកនាងខ្ញុំពុះហើយនាងខ្ញុំធ្វើការដាក់នៅការ៉ុតចាដាក់ការ៉ុតចូលមុនដើម្បីឲ្យទឹកស៊ុបយើងមានរសជាតិផ្អែមឆ្ងាញ់សម្រាប់ទឹកសម្លនេះគឺយើងអត់ដាក់អីច្រើននេះណាដោយសារតែយើងមកផ្សំគ្រឿងនៅក្នុងស្ពៃក្តោបហើយហីអញ្ចឹងយើងអត់ដាក់គ្រឿងដូចជាអំបិលស្ករប៊ីចេងអីច្រើននេះចាបន្ទាប់ពីដាក់នៅការ៉ុតចូលហើយយើងខ្ញុំដាក់ទឹកត្រីដើម្បីបង្កើនក្លិនឈ្ងុយក្នុងរសជាតិទឹកស៊ុបសម្លហើយបន្ទាប់មកគឺយើងដាក់នៅស្ពៃក្តោបរបស់យើងចូលតែម្ដងចានេះគឺធ្វើការស្ងោរចាស្ងោរស្ពៃក្តោបតែបើសម្រាប់អស់លោកលោកស្រីដែលក៏អត់ចូលចិត្តស្ងោរក៏អាចធ្វើការចំហុយបានដែរណាចាសម្រាប់ស្ពៃក្តោបនេះអាចធ្វើយកទៅជាចំហុយហើយយើងធ្វើទឹកត្រីបុកសម្រាប់ជ្រក់បន្ថែមក៏បានដែរចាហើយហើយនេះសម្លរបស់យើងស្ពៃក្តោបចំហុយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំ